ចេញមកអួតឆាក្តៅតុងទាំងដែលខ្លួនឯងអត់ចេះហូបឥឡូវគិតមិនបងអូនខ្ញុំអត់ចេះហូបទេពីមុនសំបីធ្វើក៏ខ្ញុំអត់ធ្វើដែរមិនធ្វើអីទេសំបីតលៀងតុងណាក៏ខ្ញុំអត់លៀងដែរបងអូនដោយសារតែខ្ញុំខ្លាចខ្ញុំឃើញសត្វតុងទៅខ្ញុំញើតអញ្ចឹងណាឲ្យតែប្រភេទពួកអត់មានសកាត្រីដែងនេះពីមុនក៏ខ្ញុំអត់ហ៊ាននេះដែរដល់ពេលឥឡូវទៅណាមិនកិច្ចរួចស្អីក៏ធ្វើដែរគាត់អត់ហានតុងខ្ញុំអត់ញ៉ាំទេហើយត្រីខ្ចឹងត្រីអីស្ងោខ្ញុំអត់ញ៉ាំដែរហើយបើធ្វើធ្វើមហូបអាចធ្វើបានតែបើសួរថាហូបអត់ហ៊ានហូបបើត្រីឆ្លូញតែអីចឹងអាំងក្រៀមក្រៀមឬក៏ចៀនអីញ៉ាំតែបើថានៅស្រស់ស្រស់អត់ហ៊ានអត់ដឹងថាមូលហេតុអីទេហើយក៏អត់យល់ពីខ្លួនឯងដែរបងអូនយូរទៅមានលក្ខណៈមានការគិតមួយថាចេះឃើញសត្វនឹងហើយវាមានអារម្មណ៍ថាល្វីល្វើល្វីវើអញ្ចឹងក៏អត់ហ៊ានញ៉ាំទៅតែបើបងប្អូនចូលចិត្តញ៉ាំកុំពិចារណាដូចខ្ញុំណាបើពិចារណាដូចខ្ញុំដឹងអត់បានញ៉ាំទេប៉ុន្តែខ្ញុំធ្វើឥឡូវខ្ញុំអត់នេះទេស្អីក៏ខ្ញុំធ្វើដែរប៉ុន្តែបើឲ្យខ្ញុំញ៉ាំខ្ញុំអត់ញ៉ាំទេមូលហេតុដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងហើយនេះខ្ញុំមើលដាក់ទឹកវាតិចទៅខ្ញុំរងាស់វារាងខាសទឹកតិចហើយបងម្រះត្រូវទៅរួចជាការស្រេចហ្នឹងគឺខ្ញុំដាក់ហើយឲ្យប្តីខ្ញុំភ្លក់ប្តីខ្ញុំអ្នកភ្លក់គាត់ថា OK ហើយអញ្ចឹងខ្ញុំរងាស់វាកុំឲ្យទឹកច្រើនពេកហើយខ្ញុំបងម្រះត្រូវទៅ It's okay មកហូបអីក៏ធ្វើបានដែរបងអូនគាត់ថាចូលចិត្តញ៉ាំអត់ឬក៏មិនចូលចិត្តចឹងទៅអានេះអត់ចាំអត់ញ៉ាំទេចេះតែធ្វើសម្រាប់ប្តីសម្រាប់ប៉ាអេមហ្មងរសជាតិក៏បានសម្រស់ក៏បានមែនអត់បងអូនមកហូបមួយមុខនេះណាត្រូវប៉ាន់អ្នកជាក់ជាក់អ្នកជាក់ជាក់អីហ្នឹងត្រូវប៉ាន់ហ្មងអរគុណពុកម៉ែបងប្អូនតកុំភ្លេចអ្នកដែលខានធ្វើហើយអាចមកធ្វើបានឆាក្តៅអន្ទង់។